មាភាពសូមចម្រើនពរញាតិញោមក៏ដូចជាអស់លោកទាំងអស់ដែលតែងតែគោរពនិងស្រឡាញ់ចំពោះមន្តគាថាខ្មែរយើងថ្ងៃនេះអាត្មាភាពនឹងលើកយកនៅគាថាក៏ដូចជាបាលីសូត្រឲ្យបាននៅសេចក្តីសុខចម្រើនដើម្បីចែកជូនញាតិញោមក៏ដូចជាអស់លោកស្ដាប់ឬសិក្សាប៉ុន្តែមុននឹងញាតិញោមដូចជាអស់លោកចូលស្ដាប់ឬសិក្សាសូមកុំភ្លេចជួយចុច Subscribe នៅលើ Channel និងចុច Like ដើម្បីនឹងទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតដែលបង្រៀនដោយខ្ញុំបេក្ខណាអាត្មាភាពផ្ទាល់ហើយក៏សូមចម្រើនពរញាតិញោមអស់លោកផងដែរថា Channel បាលីនេះបង្កើតឡើងក្នុងគោលបំណងដើម្បីចែករំលែកបង្រៀននិងរក្សាទុកនៅមន្តអាគមរបស់ខ្មែរយើងដូច្នេះសូមញាតិញោមបងប្អូនកុំភ្លេចជួយគាំទ្រទាំងអស់គ្នាទៅដើម្បីណាថែរក្សានៅអាគមគាថារបស់ខ្មែរយើងអញ្ចឹងយើងចូលទៅសិក្សានៅបាលីណាសូមនៅសេចក្តីសុខសូត្រឲ្យបាននៅសេចក្តីសុខចម្រើនទាំងអស់គ្នាចឹងបាលីនេះគឺជាបាលីមួយដ៏ពូកែនិងស័ក្តិសិទ្ធិប្រសិនណាបើញាតិញោមក៏ដូចជាអស់លោកយកទៅប្រើប្រាស់មានការគោរពនិងមានការបដិបត្តិបានត្រឹមត្រូវនឹងអាចជួយឲ្យញាតិញោមនឹងបាននៅសេចក្តីសុខសេចក្តីចម្រើនណាអញ្ចឹងប្រសិនណាយើងយកទៅសូត្រមានការគោរពបានត្រឹមត្រូវញាតិញោមណាខ្វះសេចក្តីសុខខ្វះសេចក្តីចម្រើននៅក្នុងក្រុមគ្រួសារចេះតែឆ្លោះគ្នាចេះតែទាស់តែងគ្នាមិនត្រូវគ្នាឃើញមុខគ្នានឹងដូចជាស្អប់ខឹងគ្នាពីណាមកអញ្ចឹងណាឆ្លោះប្រពន្ធឆ្លោះកូនមូម៉ៅក្តៅកាហាយនៅក្នុងក្រុមគ្រួសារគ្មានសេចក្តីសុខសេចក្តីចម្រើនទេរកស៊ីនឹងក៏មិនបានកាក់កបអីដែរដោយសារតែចិត្តនឹងវាក្តៅកាហាយអន្ទះអន្ទែងហ្នឹងហើយអញ្ចឹងយើងតែងតែជួបនៅបញ្ហាវិបត្តិនឹងជាប្រចាំជារៀងរាល់ថ្ងៃអ្នកខ្លះទៅប្លែកនឹងឆ្នាំហ្នឹងជួបឆ្នាំហ្នឹងដូចសុកសានទេដល់ពេលកន្លងមួយឆ្នាំហ្នឹងដល់ចូលឆ្នាំថ្មីហ្នឹងដូចជានាំបញ្ហាក្តៅកាហាយអញ្ចឹងទៅអញ្ចឹងក្រែងលោយើងរាសីវាមិនល្អណារាសីវាដាក់ឬក៏មានឧបទ្រពចង្រៃឯណាមួយមកបៀតបៀនដល់ខែតែត្រូវគេមកបៀតបៀនបានអញ្ចឹងទៅយាយីព្យាបាទគុំគួនអីចឹងទៅធ្វើឲ្យយើងនឹងក្តៅកាហាយណាហ្នឹងហើយនៅខាងក្រៅដូចជាល្អណាស់តែខាងក្នុងផ្ទះវិញដូចជាមិនសប្បាយចេះតែឆ្លោះទាស់តែងគ្នាគ្មានក្តីសុខសេចក្តីចម្រើនគ្មានសេរីសួស្តីអញ្ចឹងទៅអញ្ចឹងយើងសូត្រនៅបាលីនេះណាដើម្បីឲ្យណាបាននៅសេចក្តីសុខសេចក្តីចម្រើនជារៀងរាល់ថ្ងៃណាទាំងស្រីទាំងប្រុសនឹងអាចសូត្របានណាអញ្ចឹងបើយើងជួបនៅវិបត្តិបញ្ហាដោយដែលអាត្មាបានជម្រាបជូននឹងហើយនឹងឲ្យយើងគួរតែសិក្សានៅបាលីនឹងឲ្យលឿនឲ្យចេះឲ្យចាំទៅសូត្រជារៀងរាល់ព្រឹកក្រែងលោជួយណាកាត់បន្ថយនៅទុក្ខលំបាកណាឬក៏សេចក្តីក្តៅក្រហល់កាហាយណាមួយដែលតែងតែកើតឡើងជាប្រចាំហ្នឹងហើយកាលណាសេចក្តីអាក្រក់កើតឡើងក្នុងក្រុមគូសារក្តៅកាហាយហើយប្រកាសណាគ្មានសេចក្តីសុខទេអញ្ចឹងយើងទៅរៀនបាលីនេះឲ្យចេះយកទៅសូត្រណានឹងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើននឹងជាពំខានអញ្ចឹងយើងចូលទៅសិក្សាទាំងអស់គ្នាអញ្ចឹងមុននឹងញាតិញោមដូចជាអស់លោកសូត្រនៅបាលីនេះយើងត្រូវរៀបចំលំដាប់គ្រូជាមុនសិនលំដាប់គ្រូគឺយើងត្រូវមានផ្កាឈូក5ទៀន5ធូប5អរិយ5ស្លា5មលូ5ស្លាធរដងមួយគូបាយសីមួយគូទឹកអប់ឆ្វេងស្ដាំកណាត់សអាវមួយប្រាក់500រៀលនេះគឺជាលំដាប់គ្រូដែលយើងត្រូវតែមានការរៀបចំឡើងបន្ទាប់ពីយើងរៀបចំលំដាប់គ្រូរួចយើងត្រូវសូត្រនៅរំលឹកគុណគ្រូបន្ថែមទៀតអញ្ចឹងយើងសូត្រមកខ្ញុំប្រកាសរណាសូមរំលឹកគុណគ្រូដែលបានបង្ហាត់បង្រៀននៅមន្តគាថានេះដល់ខ្ញុំពេលដែលខ្ញុំសូត្រមន្តគាថានេះពេលណាសូមឲ្យពូកែស័ក្តិសិទ្ធិមានរិទ្ធមានតេជះនិងមានបារមីបន្ទាប់ពីយើងសូត្រនៅរំលឹកគុណគ្រូរួចយើងត្រូវតាំងនមោ3ចប់ទៀតนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะវៈโตอะระหะโตสัมមាសម្ពុទ្ធស្សៈបន្ទាប់ពីយើងតាំងនមោ3ចប់យើងត្រូវសូត្រនៅបាលីនេះរហោរហੰសត្តនិព្វានੰវត្តនិព្វានੰធសថੰបាពាបញ្ចនន្តរកੰពហុបាបាំងពហុកម្មੰវិនស្សន្តិរហោរហੰសត្តនិព្វានੰវត្តនិព្វានੰធសថੰ
ba pia bánh chạ năn tạ rạ căng bẹ hụ ba băng bẹ hụ cam mắng vị nè sẵn tệ mà hiệp nó sâu bánh chạ đong tiết đầm bay ở căn tại chợ bá nó năng chân dựng tiền toát từng ọc nè máu rẽ hào rẽ hằng sát tạ nập biển nắng vắt tạ nập biển nắng thẹ sạ thèng ba pia bánh chạ năn tạ rạ căng bẹ hụ ba băng bẹ hụ cam mắng vì nè sẵn tệ vào này cứ chia bà lây nó sâu ở bàn nơi sạch đấy sọc sạch đấy chấm rán cứ miền tai bậc bàn này nhận nhôm ở lô ai giật từ tình tình ở trẻ ở chăm rọt mọt nó bò được cam chỉ riêng rọt ngày hay trong buộc cả bò được cam cứ dừng từ bò được cam pram pi chop nó chụp buộc đầm nóm hàm hộp sạch cái play spoon đồng play club mùi tiết ham chê bờ mát côn chơi chê bờ mát ở đây bờ pôn khuôn anh nâng chê bờ mát nhận đặt tayนี่คือเชื่อดำนอมอย่ายังตรึกตอมอ่อยบ้านนะครับยังตอมบ้านรึอำนาจในบาลัยนึ่งหนึ่งผูกกายสะสดนะให้จมพูระบีบโซ่ระบีบเฟอร์ระบีบปลาปลายังตรึกโซ่ในปีปรักนะหลบหมกดอกทมิงอ่อยสะอาดรู้เลิกใดปนอมล้างตั้งนโมใบจอบลมเลิกครูให้ตั้งนโมใบจอบโซ่เกียร์ทานังปั่มเปิลจอบเตอร์นะนังประกอบนะเกียร์ทานังหนึ่งเตอร์จุยนะนอมเนื้อเสรีสูสไดนะเสกได้สกเสกได้จำราวทลบแต่กระได้ก็ฮอลก็หายทลบแต่ตับปมอทลบแต่จึงเอียดจึงเอาทลบแต่โตปะโททลบแต่ตัวเตงทลบแต่ชลูกเนี่ยนั่งไงทลบแต่เจไปเจ้าเนี่ยใบเจมอกเสกได้สกสลังในขนมกรมครูซามเมียนสุภะเมียงกลรกซีริจำราวสระบอยมใหญ่ๆริเรียสบายเกาะกระได้ในขนมกรมครูซาจังเตอร์ได้อำนาจในบาลัยเกียร์ทาเมนี่จังวิเศษวิสานะภาษณาใบเย็ดโยมโดยจะออกโลกนะบานยกตะปราปราโซตินติงเรียงรอไงเตอนะรอโฮเตอนั่งไงไอ้มูตีนยืงก็เหมือนแมนตรึปังแต่เลิกบาลัยตึงออกได้เตาจองจำทักคลูนไอ้นั่งจิตทมคลูนไอ้นั่งจิตประเทียนนะเตาตบสกัดเตาเชียเยี่ยมเตาเรื่องมอมเรื่องนาได้อดเอาบานเรื่องนาได้บักบังเจ้าเรื่องนาได้มีประโยชน์เชียเยี่ยมบักเจ้าเตอนั่งจังรูมหนึ่งกาเชียเยี่ยมระบบยืงพองหนึ่งบาลัยแต่ยืงแซบโซดหนึ่งพองประกอบนะยืงหนึ่งตัวตูบานเนอร์สกได้สกสกได้จำรานได้อำนาจในเกียร์ท้าบาลัยมวยเมนี่ยังวิเศษวิสานะภาษานะสำคัญเลยnhiệtโยมออกโลกยกตะปราปรานั่งเรียนโซดนั่งตึงตึงไอเจไอจำนะบานละอประกอบนอมเนอร์สกได้สกสกได้จำรานนั่งบักเอาอีนะจังมนุษย์ถึงอ้อในนาก็จังบานสกได้สกสกได้จำรานได้ปนตายชีวิตไปคลาการจังบ้านวิมันโดยบ่มนองเท่จังตัวแต่ยืงมีนเกียร์ท่ามีนระบบขังกลายเซนนำไปจิกาจุ่มนุ้ยจุยบรรทอจุยปีกรอยไทม์เตี้ยนะเจอบ้านเสกได้สักเสกได้จำรานจังเตอร์นะจังnhiệtโยมนะแต่งจุบิบาดปัญหานี้นั่งไอเรียนโซดนะเป็นติงไอเจไอจำก่อนนะยังตูบ้านเสกได้สักเสกได้จำรานให้บัดเฟอร์หายในแต่มันสกมันจำรานเตะเตะตองมาทมาพิมเมียนจียอนเมียนจิกสายจิกแกเมียนจิกสายกระทานะกาปีนวมสกได้สกนวมสำนางนวมเรียบนะกาปีอำเภอปอนนั่งนวมในสกได้สกสกได้จำรานสเปะเมืองโกลขนมกรมปูซานั่งไงจังคือเมียนตายปนจิจงกระยินโยมออกโลกตือจงจำทามาหัดแต่ในมณฑลเกียร์ทารบักมายังได้ปุกกายสะสตบานั่นคืออาศัยแต่เลือกการตันติงสวัสดิ์เกียร์ทานั่งเกียร์ประจำทั้งไงหนึ่งการอุทุกทวายเจ็บการพิจิตรอับจุมพุทธสะสตปฏิบัติรอทั้งไงซัลได้เปรียบโดยจะยังสำเร็จกับบัตรประตูใบเจียกับบัตรนกเหมือนมกก็คงแต่หมดได้ปนตายใบยังเชื่อจะเอาหรือถวยประให้หรืออุดอ่างประตูใบจมณฑลหรือพุทธสะสตนกคลางปุกกายแบบปนนะก็คงอรเทียนเพียบได้โดยเชียกับบัตรเกตกเจ้าเตยเฉลยจับจังไอจังยังกลมใบเมียนกาประมาทกลมใบเมียนกาถวยประให้กลมใบเมียนกาอุดอ่างนะบำนายไทยเตอศักษาเรียนโซเตยเตเมียนกากรุปฏิบัติบานอ้อยบานตรมเตยเติบอำนาจเกียร์ธาได้ยังแซบโซปราประทังเติมเมียนรเทียนเพียบเมียนเตะเจ้าหนึ่งเมียนบารมีเมียนเตะเจ้าบารมีให้อาจุยยังบานซ้ำประกอบบำนองได้ยังปรารถนาจังบานนะนั่นไงจังคือสำคัญเลยการกรุปฏิบัติระบายยังได้แต่ใบยังเมียนการกรุปฏิบัติได้กุมเกียร์ทานังสะสัดคลังปุกกายปนะก็มันอ้ายจุยยังบานได้นะจังอาศัยเลยnhiệtโยกขัดคำปรังปรายครูนไอพองรุมซ้อมหนังเกียร์ทาบาลัยในพร้อมประกอบนะยังหนึ่งตูบานในสกได้สกสกได้จำราน
ចឹងវីដេអូរបស់អាត្មាភាពគឺមានតែប៉ុណ្ណេះជាចុងក្រោយបើសិនណាបើញាតិញោមដូចជាអស់លោកមិនយល់ត្រង់ណាមិនដឹងត្រង់ណាឬឆ្ងល់ត្រង់ណាអាចសាកសួរបានតាមរយៈ comment ក៏ដូចជាលេខទូរស័ព្ទរបស់អាត្មាផ្ទាល់ដែលដាក់នៅលើវីដេអូនេះស្រាប់ណានឹងអាចខលសាកសួរបានអំពីបញ្ហាផ្សេងដែលទាក់ទងទៅនឹងអាគមគាថារបស់ខ្មែរយើងបើមានចម្ងល់ឆ្ងល់ណានៅកន្លែងណាមួយដែលមិនទាន់ច្បាស់លាស់ហ្នឹងហើយអាចសួរបានណាចឹងគឺប៉ុណ្ណឹងទៅចោះឲ្យអរគុណសម្រាប់ការគាំទ្រគោរពស្រឡាញ់រាល់វីដេអូដែលអាត្មាភាពបានបង្រៀនណាទោះបីជាត្រូវខុសយ៉ាងណាជួយ comment ណាប្រាប់ខាងក្រោមដើម្បីកែលម្អតម្រូវទាំងអស់គ្នាអញ្ចឹងសូមចម្រើនពរលា